នេះខ្លាជាសតតិភាពទូទៅមួយនៅអេត្យូពីទូម្បីជាអ្នកស្រីអឌីសអាមេតអូម៉ាខំប្រឹងចិញ្ចឹមកូនយ៉ាងណាក៏ដោយក៏អ្នកស្រីថាអ្វីៗគ្រប់យ៉ាងបានបាត់បង់ទៅហើយបើយងតាមអង្គការសហប្រជាជាតិពរវត្តអេត្យូពីចំនួន7ក្បៀស2លានអ្នកមិនមានអាហារគ្រប់គ្រាន់បើខ្ញុំនៅក្មេងពេលមានគ្រួងរាំងស្ងួតយើងអាចស៊ូនឹងវាបានប៉ុន្តែឥឡូវនេះវាកើតជាបន្តបន្តអត់ឈប់ឈរវាលឺពីអ្វីដែលយើងអាចគ្រប់គ្រងបាន គ្រូរៀងស្ងួនមិនត្រឹមតែមានរយៈពេលយូរជាងមុនទេវាកាត់ឡើងកាន់តែញឹកញាប់អតីតអ្នកគុំវិលគោខ្លះក្នុងชุมรมជនភៀសខ្លួននេះបានបាត់បង់សត្វចិញ្ចឹមរបស់ពួកគេនៅក្នុងឆ្នាំ2017ពួកគេខ្លាចជាអ្នកស្រុកអចិន្ត្រៃយ៍នៅក្នុងតំបន់នេះដល់ងាកមកខ្វល់សត្វទូចៗដោយជាពពែនឹងដាំដំណាំវិញវាជារឿងល្អក្នុងការស្វែងរករបបចិញ្ចឹមជីវិតផ្សេងទៀតដោយជាការធ្វើកសិកម្មជាជាងចិញ្ចឹមសត្វ កសិកម្មចម្រុះក៏ជាជំរឿះមួយផងដែរបញ្ហានៃការប្រែប្រួលអាកាសធាតុត្រូវបានគេជាជាកោថានឹងធ្វើឲ្យមានអាកាសធាតុកាន់តែអាក្រក់នៅក្នុងរយៈពេលប្រហែលឆ្នាំខាងមុខទោះមិនមានគ្រោះរាំងស្ងួតក៏មានទឹកជំនន់ធ្ងន់ធ្ងរផងដែរដែលអាចនាំឲ្យមានបញ្ហាច្រោះដីនិងខូចគុណភាពដីសម្រាប់ភ្ជួរកលក្នុងឆ្នាំនេះអ្នកជំនាញថា61%នឹងមានភ្លៀងធេីននៅក្នុងរដូវវស្សានេះ It is very challenging for them to continue វិជារឿងលំបាកណាស់សម្រាប់ពួកគេក្នុងការបន្តរស់នៅដោយពឹងផ្អែកតែលើធនធានធម្មជាតិដូច្នេះអនាគតពួកគេมันមានពន្លឺនោះទេប៉ុន្តែនេះជាចំណុចដែលពួកគេត្រូវសម្រ ap ខ្លួននឹងលក្ខខណ្ឌធរការថ្មីនៅตำบลអាហ្វាភិឆាំងជើងអ្នកគង្វាលគោថា ពួកគេមិនគួរបបង់ចោលការគងវាកូននោះទេផ្ទុយទៅវិញពួកគេចង់បានការគាំទ្របន្ថែមពីរដ្ឋាភិបាលក្នុងការការពារដីសម្រាប់វាកូននិងបង្កើតកម្មវិធីផ្ដល់ជំនួយបន្តនឹងតាមសង្កេតដល់សັດចិញ្ចឹមរបស់ពួកគេ Arthur have this wealth of traditional knowledge ត្បន់អាហ្វាមានចំណេះដឹងប្រពៃណីជាច្រើនពួកគេដឹកថាត្រូវធ្វើអ្វីនៅពេលរាំងស្ងួតខ្លាំងនិងដឹកពីរបៀបមើលថែកូនក្របីប៉ុន្តែនយោបាយមិនអនុញ្ញាតឲ្យពួកគេធ្វើនោះទេ ក្នុង clinic មួយនៅចំងាយ100 km ពីទីក្រុង Semira ខណ្ឌត្បន់ Alpha អ្នកស្រី Beru Ali <laughs> មិនមានសោតទិដ្ឋិនិយមនោះទេអ្នកស្រីថាឥឡូវនេះកូនស្រីអាយុ2ឆ្នាំរបស់អ្នកស្រីមានជំងឺរាករូសដោយការរស់នៅពឹងផ្អែកទៅលើតែនំប៉័ងនិងទឹកដាយក្រុមជំនួយផ្ដាល់ឲ្យខ្ញុំមិនដឹងប ੜ ាយបើចេះបើដើរទេខ្ញុំចង់ឲ្យកូនស្រីខ្ញុំធ្វើដោយខ្ញុំទេខ្ញុំចង់ឲ្យកូនខ្ញុំទៅរៀន គណៈមនុស្សជាច្រើនថាពួកគេនឹងអាចផ្ដោតអនាគតដល់កូនពួកគេឥឡូវនេះដោយសារតែពួកគេកំពុងប្រឈមនឹងភាពស្រ័យក្លៀនពួកគេងាកមកផ្ដោតទៅលើការរៀនសូត្រនៅក្នុងពេលបច្ចុប្បន្នប៉ុណ្ណោះពីរដ្ឋាភិបាលនីវ៉ា ෂਿੰ តនខ្ញុំស្រីលក្ខិណា VOA